ៀនអាយដុលរដូវកាលទី4វាចាតអូឌីសិនដូច្នេះនៅក្នុងពេលនេះកម្មវិធី Cambodian Idol រដូវកាលទី4សប្តាហ៍ទី5នឹងចាប់ផ្ដើមជាមួយបេក្ខនារីមួយរូបដែលទើបតែមានអាយុ18ឆ្នាំនាងជានិស្សិតនាងធ្លាប់ជាជើងឯកផ្នែកស្មូតលេខ1ឥឡូវនេះនាងកំពុងតែបោះជំហានបំពេញក្តីស្រមៃក្នុងអាជីពជាតារាចម្រៀងដ៏ល្បីឈ្មោះវាគឺជាក្តីស្រមៃរបស់ខ្ញុំហើយខ្ញុំចូលចិត្តច្រៀងតាំងពីនៅតូចអារម្មណ៍មួយនេះគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលនាងខ្ញុំអាចជួបមកក្នុងវគ្គចៃ audition នេះបានជួបនឹង idol របស់ខ្ញុំជាពិសេសគឺបងទាំង4នាក់ក៏តែម្ដងម៉ែប៉ាអីគាត់អត់បានមកមែនប៉ុន្តែគាត់ឲ្យជាកម្លាំងចិត្តលើផ្ទះហើយមិននិយាយចង់អួលដល់កអញ្ចឹងអើយពេលមកដល់ទៅឃើញប៉ាម៉ាក់គេមួយមើលអញ្ចឹងទៅដល់ពេលខ្ញុំមានតែបងប៉ុន្តែអត់អីខ្ញុំនឹងធ្វើបានល្អចាហើយមុនចេញពីផ្ទះហ្នឹងគាត់មានជូនកអឲ្យព្រះគាត់ជូនពោបងជូនពោរហូតមកបើសិនជាជាប់នាងខ្ញុំក៏សប្បាយចិត្តហើយនឹងត្រេកអរចំពោះលទ្ធផលតែបើសិនជាធ្លាក់នាងខ្ញុំនឹងខំព្យាយាមកែនៅកំហុសរបស់នាងខ្ញុំហើយមកប្រគល់នៅកម្មវិធីក្រោយទៀតដើម្បីយកជ័យលាភឲ្យបានបាទសុភ័ក្រអូយបងប្អូនហ្មងនេះទាំងពីរនេះបងស្រីបកើបងស្រីបកើត្រៀមខ្លួនឯនៅហើយជួយជាអត់ជីជីចង់ក្លែកឲ្យជាប់ជួអូខេតោះជួបជាប់អូខេអត់ជួបឲ្យបងប្អូនតិចទៅជួបឲ្យឆ្លងផុតទៅដល់អូអីអូខេជួបឲ្យប្រឡងជាប់យប់ដល់ឆ្លងផុតយប់ដល់ព្រះអូខេអត់អីហ្នឹងបច្ចុប្បន្នលាអូនមកវិញហ្នឹងហើយសួស្តីអូនជំរាបសួរបងជំរាបសួរអូនជំរាបសួរលោកគ្រូភ្លេងញ៉ាថងមានកម្លាំងពីនាយហ្មងអរគុណអូនអរគុណអូនស្អាតស្អាតបងអរគុណច្រើនអូនអរគុណអូនឈ្មោះអីដែរនាងខ្ញុំឈ្មោះសួយសុភ័ក្រសុភ័ក្រអាយុម៉ាណៃខ្ញុំមានអាយុ18ឆ្នាំសុភ័ក្រនៅរៀនឬក៏ប្រកបការងារអីហើយខ្ញុំជានិស្សិតបងផ្នែកអីដែរអូនផ្នែកអីទៅហេរ៉ាញ់វត្ថុនិងធនាគារយ៉ាចាណៃចំកន្លែងលុយអរគុណអូនសុភ័ក្រធ្លាប់បានប្រឡងបញ្ចេញកម្មវិធីផ្សេងផ្សេងអត់ខ្ញុំធ្លាប់ប្រឡងស្មូតប្រឡងចម្រៀងនៅសាលាអូចេះស្មូតចេះស្មូតបងប្រឡងមកលេខម៉ានពេលស្មូតលេខ1បងអាយ៉ាតិចទៀតឲ្យស្មូតណាតិចទៀតឲ្យស្មូតចាញ់ខ្ញុំស្មូតឲ្យបងស្ដាប់អូខេតែចាំបញ្ចេញសមត្ថភាពឲ្យសិនចាបងចាបងអញ្ចឹងបងចង់ឃើញនឹងស្ដាប់សមត្ថភាពរបស់សុភ័ក្រចាបងត្រៀមខ្លួនណាថ្ងៃនេះខ្ញុំច្រៀងបាត់មេដាដៃ100អូខេតោះភ័ក្រចាប់ផ្ដើមអូនឈប់បងខ្ញុំសុំតាំងអារម្មណ៍សិនអូខេចាលោកគ្រូចាប់ផ្ដើមបានជឿព្រំលិខិតជឿចាំជឿជាប់ក្នុងចិត្តរឿងប៉ិនជីវិតណាមនុស្សស្រីពេលជួមតងធំសំងំមិនស្ដីសូត្រមលាក់ពីផ្នែកប្ដីស
ុកចិត្តលេបទាំងឯត្រាមៀមជាផាំងរីតែឈ្មោះដូចជាម្ដាយកាងាស្រាលធ្ងន់ទាំងឡាយធ្វើបានដើម្បីគ្រួសារណៃយំយកជ្រៅក្រោយពេលដែលអូនមិននៅសំពើកុំកើតនៅទុំខាបងត្រូវរងមមខំជ្រងគ្រូវសាជាតិនេះអូនគ្មានវាសនាបានរួងក្បែរបងសុភៈមានសម្លេងពីធម្មជាតិមានកម្លាំងចាមានកម្លាំងហើយអឿនកលុកកលៈអីក៏មានដែរប៉ុន្តែអ្វីដែលបងចង់សុំពីសុភៈវិញបន្ថែមភាពតំអូនបន្តិចអូនពួកបងស្ដាប់ទៅសម្លេងយើងអត់សូវតំអូនទេតែគ្រាន់តែដោយសារយើងខំយើងមានអាប្រសិទ្ធសិទ្ធដូចយំណាប៉ុន្តែបើសម្លេងជ្រៀងគេរួមហ្មងអត់សូវមានតំអូនទេអារម្មណ៍នៅក្នុងការដាក់មនោចេតនាហ្នឹងអត់តន់ចូលជ្រៅណាអត់តន់ចូលជ្រៅអូនមានដើដកមានអីប៉ុន្តែស្ដាប់ទៅវាជាសបកខាងក្រៅរៀងច្រើនជាងមនោចេតនាដែលចេញពីខាងក្នុងយើងមានអញ្ចឹងអីប៉ិតក៏ប៉ុន្តែវាអត់តែវាអត់សម្លេងអារម្មណ៍ប៉ិតប្រកបអត់តន់កំសត់ធ្វើឲ្យអូនស្ដាប់ទៀតអាយជួនកាលជួនកាលគ្នាគាត់នឹងដឹងចេះជួនកាលគ្នាគាត់នឹងដឹងថាគេច្រៀងមកអញ្ចឹងចាអូនតើឲ្យមានអញ្ចឹងដូចគ្នាបាទចាំអូនបន្ថែមភាពកំសត់ពីក្នុងខ្លួនឲ្យបានច្រើនជាងយើងធ្វើនៅខាងក្រៅអរគុណចាអរគុណបងបងក៏ស្ដាប់ឮដូចពួកគាត់និយាយនឹងដែរណាប៉ុន្តែគ្រាន់តែចង់និយាយថាអាយុ8-10ឆ្នាំសម្រាប់បងណាបងគិតថា8-10ឆ្នាំខ្លះក៏ធ្វើអត់បានទេគាត់អត់បានមានអាសំឡេងតំអូនតំអែនៅក្នុងហ្នឹងបានល្អអញ្ចឹងឯងគាត់ថាកន្លែងនេះគាត់និយាយហ្នឹងអូនកាត់បន្ថយបន្តិចកុំឲ្យវាឮសូរកញ្ឆក់ឮទាំងហក់ហ្នឹងវាខ្លាំងពេកណាដើម្បីឲ្យការស្ដាប់ទៅគឺឲ្យកាន់តែល្អតែប៉ុណ្្នឹងឯងណាចាឥឡូវបានស្ដាប់ភាពខ្វះខាតរបស់បងបងបានប្រាប់ហើយបងចង់បន្ថែមទៅសិភ័ក្រវិញថាសិភ័ក្រវិញថាសុំតសើអាយុ8-10ឆ្នាំតែចេះប្រើប្រាស់សំឡេងបានល្អហើយមនោសញ្ចេតនាសម្រាប់បងណាស្ដាប់ទៅណាបងផ្ទៀងស្ដាប់ទៅគឺចូលបានល្អហើយណាអូនណាអូខេអរគុណអរគុណសិភ័ក្រឥឡូវចង់ស្ដាប់ស្មូតទេបងមែនផ្លេចឆឹងផ្ល
្លេចឲ្យឆ្នាំអូខេចាំស្មោតតិចមើលស្មោតលេខ1ផងណាចាបងចាតាំងថ្នាក់ទី9បង4ឆ្នាំហើយបន្តែខ្ញុំចង់ឲ្យបងស្ដាប់អូនចេះស្មោតអីគេខ្លះអឺខ្ញុំចេះស្មោតបាត់កមាបាហ្នឹងបងបាត់ដែលខ្ញុំយកទៅប្រឡងឲ្យបានជ័យលេខ1ហ្នឹងអូខេស្មោតបាត់ដល់ពួកបងចង់ស្ដាប់ចិត្តអើយចិត្តអើយកាលកើតមកគ្មានដែលនាំយកអវ័យអ៊ីមកសងមិនដេកចេះហួងហាយស្ដាយស្រណងឃើញក្រំរបស់ងៃសត្វតាទៅគ្មានដែលសល់នៅក្រៅពីធោពេលចិត្តរលត់អវ័យអវ័យក៏រលីបន្តព្រមពេលគ្នាហ៊ីយ៉េសគ្នាខំមកចូលអារម្មណ៍ស្មូតមកនាងខ្ញុំស្ទើរតែមិនជឿថានាងខ្ញុំអាចយកយេស4ពីគណៈកម្មការនិងសម្បត្តិមាសមួយនេះបានហើយនាងខ្ញុំពិតជាសប្បាយចិត្តនៅអ្វីដែលគាត់បានផ្ដល់ឲ្យហើយខ្ញុំនឹងតស៊ូហើយខិតខំច្រៀងឲ្យបានល្អនាវាបន្តបន្តទៀតអេអើយខ្ញុំបានខ្ញុំផុតហើយមកខ្ញុំផុតហើយឆ្លងផុតហើយខ្ញុំដឹងហ่ะអូស្មូតហាអសោមោទនីចាអរគុណបងទីអរគុណបងហេមពូឌីនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន